Ok, số đây đó kia và to tiết tẹt tông từ năng CSS position chân nơiចំណុចនេះយើងរៀនតាក់ទងទៅនឹង relative និង absolute position ទាំងពីរនេះគឺយើងយកវាមកប្រើជាមួយគ្នាជាងសួរថាវាមានតំណែងទំនោរគ្នារបៀបម៉េចជាងឧទាហរណ៍ថាខ្ញុំចង់បង្កើតបកមួយណាបកមួយដែលយើងបកហ្នឹងអាចមានផ្ទុក container ផ្ទុកជាបកមួយទៀតបងប្អូនគ្នានេះផ្ទុកជាបកមួយទៀតនេះចឹងខ្ញុំឲ្យអាបកនេះវា position តែជុំវិញទំហំនៃបករបស់យើងប៉ុណ្ណឹងឯងចឹងយើងត្រូវដឹងថាឲ្យវា position បានយើងត្រូវដឹងថាមួយណាជា parent មួយណាជា child ចឹងយើងត្រូវតែដាក់មួយជាអីជា parent ណាមួយជា parent ចឹងយើងឲ្យ position វាជា relative ចឹង relative នេះគឺជាអ្នកគ្រប់គ្រង absolute នេះអូខេ position absolute ចឹង position absolute ដើរតួជា child គឺប្រើបែបហ្នឹងឯងអាហ្នឹងជាគោលការណ៍ដែលអ្នកគ្នាត្រូវចាំគឺយើងប្រើ position relative នៅលើ parent ណា parent ជា position relative ហើយ absolute នេះប្រើនៅក្នុង child នេះគឺរត់បានដែរមកជុំនៅក្នុងនេះណាគឺយើងអាចរត់បាននៅក្នុងហ្នឹងឯងយល់ទេអញ្ចឹងកាលណាយើងប្រើ absolute នេះដូចទាំងអស់គ្នាឃើញនៅវីដេអូមុនតាក់ទងទៅនឹង position absolute យើងប្រើ absolute តែឯងអញ្ចឹង web page របស់យើងមានន័យថា body tag គឺខ្លាចទៅជា position relative auto default របស់វាអញ្ចឹងគឺយើងអាច position វាជុំវិញ web page ទំហំនៃ web page របស់យើងបានអញ្ចឹងដូចយើងឃើញណាការវីដេអូមុនយើងឲ្យវាទៅជាប់ខាងឆ្វេងក៏បានជាប់ខាងស្ដាំក៏បានអូខេតែលើនេះយើងធ្វើខុសពីមុនយើងប្រើជាមួយ relative ហើយនឹង absolute ចឹងមានន័យថាយើងអាចកំណត់ឲ្យវារត់ធម្មតាបានណាមិនបាច់ឲ្យពេញ web page យើងចង់ឲ្យវារត់ធម្មតា web page ធម្មតាបានអូខេចឹងយើងទៅមើលបងប្អូនអូខេចឹងខ្ញុំប្រើ image នេះដែរប៉ុន្តែខ្ញុំឥឡូវខ្ញុំបង្កើត box វិញបងប្អូនយល់ខ្ញុំប្រើ div អូខេចឹងអាហ្នឹងជា container ណាបងប្អូនចឹងជា parent នេះឥឡូវយើងដាក់ថា class parent ចុះ parent ណាខ្ញុំប្រើចឹងហើយមួយទៀតយើងមិនមានអីឥឡូវយើងទៅបង្កើតនេះសិនយើងទៅបង្កើត box របស់ parent ហ្នឹងសិនណាបងប្អូនចឹង dot a parent អូខេ parent ហើយខ្ញុំហៅbackground color នេះ background color red ចឹងទៅ green ណាបងប្អូន green ណាអូខេដាក់ green ចុះ background color green អូខេហើយខ្ញុំឲ្យ y របស់វាគឺ200 pixel ឲ្យធំអូខេដាក់300ចុះ300 pixel ឲ្យ high វា300 pixel ចុះដាក់ជា gray អូខេជាងយើងទៅ refresh ទៅមើលបងប្អូនអូខេ refresh ចឹងយើងបានបកមួយហើយជា parent ណាបងប្អូនចឹងយើងទៅបង្កើតមួយទៀតនៅក្នុងហ្នឹងគឺអីជា child ណានៅក្នុងដាក់នៅក្នុង parent ហ្នឹងជា child ចឹង class វាឈ្មោះ child អូខេ child cell ចឹងយើងទៅបង្កើតបកមួយឈ្មោះថា child អូខេ dot child អូខេ background color yellow អូខេ yellow and then y វាខ្ញុំដាក់ឲ្យតូចជាង parent មកទំហំវាខ្ញុំដាក់តែ100បានហើយអូខេចឹងខ្ញុំដាក់ high វា100 pixel អូខេចឹងយើងអត់ទាន់ប្រើ position ទេបងប្អូនគ្នាឥឡូវខ្ញុំប្រើ position នេះ absolute មួយចុះខ្ញុំប្រើតែ child absolute តែយើងអត់ទាន់ដាក់ position parent relative ណាអូខេ absolute ចឹងយើងទៅមើលទាំងអស់គ្នាអូខេចឹងនៅពេលដែលខ្ញុំប្រើ position absolute ហើយខ្ញុំឲ្យវាទីតាំងរបស់វាណានេះខ្ញុំអត់ទាន់ដាក់ relative ណាបញ្ជាក់ម្ដងទៀតចឹងខ្ញុំដាក់ឧទាហរណ៍ខ្ញុំដាក់ right ឲ្យវាប្រហែល0 pixel អូខេចឹងយើងទៅមើលឥឡូវទីតាំងវាដំបូងនៅទីនេះណាបងប្អូនគ្នាចឹងឧទាហរណ៍ខ្ញុំដាក់ right តែគោលបំណងធំរបស់យើងគឺចង់ឲ្យវារត់តែក្នុងប្រអប់នេះទេបងប្អូនគ្នាណាឲ្យវារត់ទីតាំងវារត់បាននៅក្នុងប្រអប់ហ្នឹងឯងប៉ុន្តែពេលយើងអត់ទាន់ដាក់ relative នៅក្នុង parent ហើយយើងដាក់តែ absolute នៅក្នុង child ឥឡូវយើងទៅមើលថាវាទៅណាបងប្អូនគ្នាឃើញវារត់មកហួសហ៎វានៅនេះវាអត់នៅនេះវារត់មកខាងនេះដោយសារអីវាតាម body tag របស់យើងដោយសារអី body tag របស់យើងនេះ body tag នេះ default វាយើងអាចនិយាយថាវា relative ណា default វា position relative អូខេចឹងគឺវារត់តាមអាហ្នឹងវិញចឹងវារត់តាមអាណាដែលជាដែលមាន position relative ព្រោះវាជា child ចឹងវាតាម parent អូខេចឹងឧទាហរណ៍ថាខ្ញុំដាក់អានេះវិញខ្ញុំដាក់នេះ position relative អូខេ parent ជា position relative នេះខ្ញុំដាក់នេះ parent ដោយសារនេះជា parent ណាវានៅក្របនៅក្នុង child នេះវាក្របពីលើ child អូខេចឹងយើងទៅ refresh មើលតើវានៅទៅនេះអត់ណាមិនយើងដាក់ right zone ចឹងវាគួរទៅនៅទៅនេះហើយវាអត់ធូរដល់ហើយចឹង refresh ដល់គ្នាឃើញវាកើត្រឹមហ្នឹងឯងចឹងវារត់អស់ឲ្យបានត្រឹមហ្នឹងឯងចឹងអាហ្នឹងឯងជាការប្រើប្រាស់ position relative ជាមួយនឹងអី absolute គឺពីរហ្នឹងគឺវាមានតំណែងគ្នាអញ្ចឹងគេប្រើវាដើម្បីអញ្ចឹង
ចឹងអាហ្នឹងគឺបែបនេះឯងទាំងអស់គ្នាគាត់ឆ្ងល់ចុះប្រើចឹងធ្វើអីនេះដូចជានេះ website របស់ខ្ញុំនេះអ្នកគ្នាឃើញវាអាចនៅក្នុង box នេះមួយជា image ឯងសម្រាប់ image box ហើយអ្នកគ្នាឃើញវាមាននេះវាសិតនេះអាហ្នឹងគឺយើងប្រើអា box របស់យើងនេះគឺប្រើអី position គឺ relative ហើយអានេះនៅក្នុងហ្នឹងវាមាន box តាក់ទងនឹងអក្សរហ្នឹងគឺអីជាឈ្មោះផ្ទះហ្នឹងឈ្មោះប្រភេទផ្ទះហ្នឹងគឺយើងប្រើ position absolute អ្នកគ្នាឃើញឲ្យវាសិតទីតាំងបានឃើញទេយើងចង់ឲ្យវាមកខាងក្រោមនេះក៏បានតាណាក៏បានស្រេចយើងអូខេអានេះដូចគ្នាឯងណាដូចគ្នាឯងណាដូចគ្នានឹងឯងគឺវាអញ្ចឹងឯងគឺយើងចង់ឲ្យវានៅខាងនេះក៏បានហើយយើងដាក់កំណត់ទំហំរបស់វាមកប្រហែលហើយយើងដាក់ image ចុះក្នុងហ្នឹងមកអញ្ចឹងវាអាចនៅលើគ្នាបានអញ្ចឹងការប្រើ position នេះគឺបែបហ្នឹងឯងណាអា position relative ហើយនឹង absolute នេះគឺយើងប្រើជាទូទៅដើម្បីឲ្យវាអាចគោងនៅលើរូបភាពបានណាអាចគោងនៅលើរូបភាពបានអាចគោងនៅលើប្រអប់គ្នាវាបានណានៅវាគោងនៅលើគ្នាអ្នកគ្នាឃើញវាគោងលើគ្នាហើយយើងអាច set position វាតាមណាក៏បានដែរអ្នកគ្នាឃើញទេយើងអាច set position វាចង់ឲ្យនៅឆ្វេងស្ដាំលើក្រោមដែលប្រើអីដែលប្រើ property អីគឺ property left top right bottom អូខេនេះគឺ property អាប្រភពនេះអូខេអ្នកគ្នានេះ4នេះអញ្ចឹងបញ្ជាក់ម្ដងទៀតដើម្បីអាចប្រើ absolute បានអ្នកទាំងអស់គ្នាត្រូវដឹងថាមួយណាជា parent ណា absolute ជា child អញ្ចឹងមួយណាជា parent របស់វាយើងត្រូវដឹងឲ្យច្បាស់អញ្ចឹងនៅពេលនោះគឺយើងអាចកំណត់ទីតាំងរបស់វានៅក្នុង parent នឹងបានហើយថាឲ្យវាទៅខាងណាឲ្យប្រកបណាចង់ឲ្យឆ្វេងចង់ឲ្យស្ដាំណាអូខេអញ្ចឹងឲ្យច្បាស់ថាមួយណាជា parent បើយើងដឹងថាវាជា parent ណាយើងដាក់ position វាជា relative ទៅហើយជា child មួយណាជា child អញ្ចឹងយើងដាក់ position ជា absolute អញ្ចឹងយើងអាចកំណត់ទីតាំងបានដោយងាយអូខេអរគុណនេះគឺនិយាយសង្ខេបមកតទៅនឹង position relative ហើយនឹង absolute